ចាជំរាបសួរបងប្អូនចាថ្ងៃនេះទំនេរបងស្រីហៅទៅយកអឺសម្លៀកបំពាក់ស្បែកជើងចែកជូនក្មេងៗនៅតាមសាលារៀនអឺនាងខ្ញុំណាចានេះក្មេងៗសប្បាយចិត្តណាស់បងប្អូនឲ្យតែបានអីវ៉ាអីវ៉ាន់ចែកជូនគាត់គាត់សប្បាយរីករាយណាស់អញ្ចឹងយកមកបង្ហាញផ្ទាល់ទៅកូនណាល្មមយកទៅស្លៀកទៅចាសពុតមានសំពត់មានកៅអៅ កូនណាអត់ល្មមទេប្អូននៅផ្ទះល្មមក៏យកទៅជូនអឺប្អូនប្អូនស្លៀកជូនការជូនបងអីចឹងទៅចាហើយបើល្មមខ្លួនឯងក៏ស្លៀកខ្លួនឯងទៅអូគេសប្បាយចិត្តណាស់បងប្អូនចាមានតាំងពីស្បែកជើងទៀតតែវីដេអូវិញកាត់ចោលខ្លះអីខ្លះហ่าបងប្អូនអើយចាចែកជូនចេះអ្នកចែកក៏សប្បាយចិត្តអ្នកទទួលក៏សប្បាយចិត្តដែរមានតាំងពីសាប៊ូទៀត ចាសាប៊ូកក់សក់ចឹងចែកបានម្នាក់មកកញ្ចប់មកកញ្ចប់ដល់ពេលចេញលេងកូនខ្លះក៏ទៅងូតទឹកក្នុងបន្ទប់ទឹកកក់សក់ឲ្យស្រេច ចាសប្បាយចិត្តឃើញកូនកូនរីករាយត្រេកអរនឹងអឺសម្ភារៈដែលចែកជូនចាมันមានច្រើនទេបងប្អូននៅមានតិចតួចប៉ុន្តែអឺការសប្បាយរីករាយក្នុងការផ្ដល់ជូនឲ្យអ្នក ដែលទទួលហ្នឹងក៏រីករាយនឹងបានបុណ្យទាំងអស់គ្នាចាហើយក៏អរគុណដល់ប្អូនស្រីនីដែលតែងតែជួយ មានកៅអៅមានស្បែកជើងអីមួយទឹកមួយទឹកទេបងប្អូនអើយមិនបានថ្មីអីគេទេចាចានេះឧបត្ថម្ភនេះមុខម្ចាស់ឧបត្ថម្ភនេះចាកូនកូនបានខ្លះមកក៏ភ្លេខ្លះអឺក៏បានមួយអីចឹងទៅ មានតែពីកសែងពុកគោអីចឹងទៅចា តែគេបោកអីស្អាតដែរបងប្អូនចាអរគុណបងអូននេះកសែងពុកគោចាកូនខ្លះអត់មានកសែងពុកគោទេអញ្ចឹងទុកជូតខ្លួនចានេះប្រាប់ថាអ្នកគ្រូអត់មានកសែងទេអញ្ចឹងក៏ឲ្យទៅចាមានកៅអៅមានអីច្រើនបងប្អូនចា ក៏ចែកជូនចង់1ម៉ោងដែរបងប្អូន តែយើងកាត់ឲ្យខ្លីៗកុំឲ្យបងប្អូនធុញចាកូនខ្លះបានភ្លាមក៏ស្លៀកពាក់ភ្លាមចានេះគេសប្បាយចិត្តគេអរគុណបងប្អូនទាំងអស់គ្នាចាបងប្អូនអឺមានកៅអៅអីសម្រាប់កូនកូនតាមជនបទអីបងប្អូនអាចតំណាក់